សួស្តីអ្នកនរគ្នាក្នុងវីដេអូនេះខ្ញុំមកបរៀនអ្នកនរគ្នាពីរបៀបកែរឿងដែលវានិយាយងាប់ខ្លាំងណានិយាយងាប់យើងចង់កែឲ្យវាស្មើសលេងគ្នាអីហ្នឹងអញ្ចឹងខ្ញុំរើសយកវិធីកែនៅក្នុង CapCut វាលឿនណាតែបើអ្នកនរគ្នាចង់កែនៅកន្លែងផ្សេងក៏បានដែរអ្នកនរគ្នាត្រូវដឹងថាអ្នកចូលមកធូរបកប្រែ script ពេលអ្នកនរគ្នាបកប្រែ script រឿងណាអញ្ចឹងឃើញអក្សរពណ៌ក្រហមហ្នឹងមានន័យថាវានិយាយលឿនហើយឲ្យតែអក្សរពណ៌ក្រហមអញ្ចឹងអ្នកនរគ្នាចំណាំមើលបានហើយបើអ្នកនរគ្នាចង់កែនៅលើហ្នឹងពីហ្នឹងទៅក៏បានដែរអ្នកនរគ្នាគ្រាន់តែចុចលុបមកលុបពាក្យណាដែលវាមិនចាំបាច់ចោលខ្លះទៅលុបវាចោលហើយអាហ្នឹងវានឹងនិយាយមកធម្មតាវិញហើយយើងលុបចោលខ្លះប៉ុន្តែបើអត្ថន័យវាប៉ុណ្ណឹងហើយយើងមិនលុបទេយើងចង់ឲ្យវាអត្ថន័យនៅពេញអញ្ចឹងយើងយកមកកែវានៅ CapCut ទៅវាលឿនជាងពេលដែលយើងធ្វើវីដេអូហើយយើង export ចេញមកហើយយើងយកមកដាក់ក្នុង CapCut មកកន្លែងណាដែលវានិយាយលឿនណាអញ្ចឹងខ្ញុំមានវីដេអូមួយគឺវីដេអូពីភ្ញៀវរបស់ខ្ញុំនេះដែលគាត់ផ្ញើវីដេអូមកគាត់អត់ដឹងថាត្រូវកែមិនគាត់ចង់ឲ្យសលេងនឹងស្មើអញ្ចឹងខ្ញុំបញ្ជាក់ដល់គ្នាហើយសលេងរឿងគឺវាខុសគ្នាវាអាស្រ័យទៅលើ script រឿងទេនិយាយស្មើមិនស្មើអញ្ចឹងយើងដាក់វីដេអូនឹងចូលមកអូខេតោះមកយើងអាចមិនធ្វើអីទេគឺចុចស្ដាប់តែម្ដងខ្ញុំសូមប្រកាសថាពិធីប្រកួតឆ្នាំទិព្វដាំយ៉ាងឆ្នាំនេះចាប់ផ្ដើមជាផ្លូវការហើយតែទី1ការបែងចែកស្មើរនៅក្នុងនេះគឺជាម្សៅពោរយមុខដែលខ្ញុំនេះឧទាហរណ៍ថាកន្លែងណាអ្នកនរគ្នាចង់កែឥឡូវយើងបរិចវាមកចុចខ្ញុំសូមប្រកាសថាពិធីប្រកួតឆ្នាំទិព្វដាំយ៉ាងឆ្នាំនេះចាប់ផ្ដើមជាផ្លូវការហើយតែទី1ការបែងចែកស្មើរនេះកន្លែងហ្នឹងវានិយាយលឿនត្រូវអត់ចឹងអ្នកនរគ្នាអត់មានធ្វើអីច្រើនទេគ្រាន់តែចុចនេះចុចចំមកកន្លែងហ្នឹងយើងមើល script កន្លែងហ្នឹងកន្លែងខ្ញុំមើលហ្នឹងគឺនិយាយលឿនយើងបរិចឲ្យធំណាយើងចុចកាត់វាបន្ទាប់ពីចុចកាត់ហើយអ្នកនរគ្នាចុចកាត់ត្រឹមនេះទៀតកាត់យកតែកន្លែងណាដែលវានិយាយលឿននេះហើយចុចពីលើវាហើយអ្នកនរគ្នាមកចុចកន្លែងនេះ speak ហើយអ្នកនរគ្នាបន្ថយ speak មកអូខេចង់ឲ្យវាយឺតប៉ុណ្ណាអ្នកនរគ្នាអាចស្ដាប់វាបានឥឡូវចុចស្ដាប់វាទៅយើងចុចមកស្ដាប់វិញមកនេះតែទី1ការបែងចែកស្មើរនេះបើវានៅបើអ្នកនរគ្នាគិតថាវានៅតែអត់ទាន់ពេញចិត្តយើងបន្ថែមតិចទៀតបន្ថែមតតែអ្នកពេញចិត្តអ្នកនរគ្នាថាអូប៉ុណ្ណឹងវានិយាយបានហើយតែទី1ការបែងចែកស្មើរនេះនេះឃើញអត់វានិយាយប៉ុណ្ណឹងបានហើយអញ្ចឹងយើងចុចស្ដាប់តទៀតមកអ្នកនរគ្នាគិតថារឿងកន្លែងណាដែលវានិយាយញាប់នៅក្នុងនេះគឺជាម្សៅពោរយមុខដែលខ្ញុំជាអ្នករៀបចំដោយផ្ទាល់ដែលផ្សំឡើងពីស្មៅពិសេសមានពីខ្លាំងចំនួន100មុខអ្នកណាដែលអាចបែងចែកគ្រឿងផ្សំទាំងអស់ក្នុងរយៈពេលខ្លីបំផុតនិងសរសេររូបមន្តឆ្នាំបន្សាបបានអ្នកនោះគឺជាអ្នកឈ្នះក្នុងវគ្គទី1នេះអីទេម្សៅពោរយមុខនេះកន្លែងហ្នឹងវានិយាយញាប់ទៅអត់អញ្ចឹងយើងចុចនេះចុចឲ្យកន្លែងដែលវាអត់នេះហ្នឹងមកហើយចុចនេះសញ្ញានេះចុចកាត់វាមកអូខេហើយយើងស្ដាប់មើលវានិយាយញាប់ដល់ណាទេម្សៅពោរយមុខដូចជាឆ្នាំពុលនាទី4ណាបាក់ពីសាប់ពីបាក់ពេកហើយក្លិនស្មៅពោល100មុខលីលោកគ្នាមិនអាចបែងចែកតែតអញ្ចឹងវានិយាយញាប់ទៅត្រឹមបន្លាស់ script នេះទេនេះបន្លាស់ script នេះអញ្ចឹងយើងចុចកាត់ដូចគ្នាចុចកាត់អញ្ចឹងមកហើយយើងចុចពីលើវាយើងបន្ថយ speed វាទៀតមកគ្រាន់ចុចបន្ថយប៉ុណ្ណឹងដូចជាឆ្នាំពុលនាទី4ណាបាក់ពីសាប់ឃើញអត់វាស្មើគ្នាហើយពីបាក់ពេកហើយក្លិនស្មៅពោល100មុខលីលោកគ្នាមិនអាចបែងចែកតែតតែសោះចឹងគេធ្វើរឿងគេធ្វើបែបហ្នឹងអ្នកនរគ្នាឃើញគេផុសទៅវា smooth វាល្អគេមិនចេញពីធូរមកភ្លាមគេហើយទេបើយើងកម្រិតល្មមយើងទទួលយកបានអូខេយើងផុសទៅតែបើយើងចង់ឲ្យល្អឥតខ្ចោះយើងត្រូវមានការកែកុនតិចតួចចឹងណាព្រោះ tool វាអាចជួយយើងបាន 100% ទេវាជួយទៅតាមរឿងដែរអញ្ចឹងណាអញ្ចឹងយើងចុចស្ដាប់ទៀតមកថាកន្លែងណានិយាយលឿនដែលយើងចង់កែ101មុខឯងនិយាយថាអីខ្ញុំនិយាយថាម្សៅពោល100មុខរបស់ឯងប្រើគ្រឿងផ្សំ101មុខដែលលើសមកនោះហៅថាស្មៅរលួយបេះដូងវាមិនមានពណ៌មិនមានក្លិនប៉ុន្តែវាអាចជំរុញជាតិពុលនៃស្មៅពោល100មុខទៀតធ្វើឲ្យថ្នាំបន្សាបលែងមានប្រសិទ្ធភាពល្បិចកំពេចកំពុករបស់ឯងនេះបោកបានតែពួកមនុស្សអន់ទាំងនេះប៉ុណ្ណោះនេះជារូបមន្តថ្នាំបន្សាបរបស់ក្មេងលេងអាយុ3ឆ្នាំសោះក៏ហ៊ានយកមកបង្ហាញដែរមិនអាចទៅទេគេអាចស្មៅរលួយបេះដូងយ៉ាងម៉េចអ្នកនេះច្បាស់ជាមានហើយអូខេកន្លែងហ្នឹងវានិយាយញាប់ទៀតអញ្ចឹងយើងកែទៀតមកយើងធ្វើកែបែបហ្នឹងរហូតណាអ្នកគ្នាកែអាកន្លែងណាដែលអ្នកគ្នាគិតថាវានិយាយលឿនណាយើងកែទៅវាចំណេញពេលជាងនៅក្នុង tool អ្នកគ្នាចុចចឹងមកហើយចុចចំបន្លោះដែលយើងត្រូវកែចុចបន្ថយ speed វាមកនេះហើយយើងចុចស្ដាប់សារថ្មីមើលវាប៉ុណ្ណឹងល្មមទទួលបាននៅមិនអាចទៅទេតែគេអាចស្មៅរលួយបេះដូងបានយ៉ាងម៉េចអ្នកនេះច្បាស់ជាមានបញ្ហាហើយឃើញអត់ម្ចាស់ពេកក្មេងរូបមន្តថ្នាំបន្សាបនេះមិនមែនទេវាមិនមែនត្រឹមតែជារូបមន្តថ្នាំបន្សាបទេអូខេបើកន្លែងនេះអ្នកគ្នាគិតថាប៉ុណ្្នឹងហើយនៅតែអត់ពេញចិត្តទៀតយើងចុចកែតែកន្លែងសលេងហ្នឹងទៅអ្នកគ្នានេះឃើញអត់វាឃើញអារូបសលេងតែវារូបនិយាយវាមានរូបឡើងចឹងអញ្ចឹងយើងចុចកែវាទៅវាស្រួលមើលទេនេះយើងកែចឹងមកហើយយើងបន្ថយ speed វាមកបន្ថយកន្លែងណាត្រូវបន្ថយតិច
បើថយតាមចិត្តអ្នកគ្នាចង់បានយឺតប៉ុណ្ណាអីប៉ុណ្ណាចឹង លោកម្ចាស់វ័យក្មេងរូបមុនថ្នាំបន្សាបនេះមិនមែនទេវាមិនមែនត្រឹមតែជារូបមុនថ្នាំបន្សាបនោះទេគេប្រើលក្ខណៈធាតុថ្នាំដែលចុះគ្នានឹងត្រូវគ្នាដើម្បីបំផ្លាញសៅកូរីមុខឲ្យទៅជាគ្រាប់ថ្នាំពង្រឹងរាងកាយកម្រិតទី4ជាន់ខ្ពស់ អូខេបើកន្លែងហ្នឹងអ្នកហុយគាត់ថានិយាយលឿនដែរចុចធ្វើអញ្ចឹងបន្តរហូតណា គេប្រើលក្ខណៈធាតុថ្នាំដែលចុះគ្នានឹងត្រូវគ្នាដើម្បីបំផ្លាញសៅកូរីមុខឲ្យទៅជាគ្រាប់ថ្នាំពង្រឹងរាងកាយកម្រិតទី4ជាន់ខ្ពស់ អូខេវីដេអូហ្នឹងគឺមានប៉ុណ្ណឹងហើយយើងអង្គុយកែតអស់រឿងដែលយើងកន្លែងវានិយាយលឿនហ្នឹងមកណានេះឥឡូវយើងកែមកយើងកែដល់ប៉ុណ្ណឹងហើយយើងអាចចុចស្ដាប់បាន បានថ្មពិសេសរាប់លានដុំឬក៏គ្រាប់ថ្នាំកម្រិតទី7ដែលខ្ញុំលាយដោយផ្ទាល់ដៃខ្ញុំមិនចង់បានអ្វីទាំងអស់គ្រាន់តែចង់ខ្ចីឆ្នាំងនាប9កូរិនទេសរបស់លោកពូប្រើបន្តិចប៉ុណ្ណោះគ្មានបញ្ហាទេឆ្នាំងនាប9កូរិនទេសជាកំណប់ទ្រព្យនៃក្រុងអានយ៉ាងក្មួយគឺជាក្តីសង្ឃឹមនៃវិថីថ្នាំទឹកកុំថាឡើយត្រឹមតែខ្ចីទោះបីជាឲ្យក៏មិនធ្វើដែរ អូខេបន្ទាប់ពីយើងកែហើយអស់ហើយយើងស្ដាប់មកវាពេញចិត្តយើងហើយអត់មានពិបាកអីទេគឺយើង export ចេញតែម្ដងនេះយើងចុច export ចេញវិញទៅហើយហ្នឹងយើងអាចតឡើងកម្រិតនេះបានទៀត quality បានទៀតអញ្ចឹងវាចំណេញឥឡូវខ្ញុំដាក់ហើយខ្ញុំដាក់ស្រួលចំណាំខ្ញុំដាក់លេខ1អញ្ចឹងទៅហើយយើងអានេះយើងកែមកអានេះខ្ញុំដាក់ដល់ 8K គឺខ្ញុំអត់ដាក់ដល់ 8K ទេខ្ញុំដាក់ត្រឹមតែ 4K ទេអញ្ចឹង export អញ្ចឹងយើងរងចាំវាបន្តិចទៅវា export បានហើយយើងអាចយកវីដេអូហ្នឹងទៅផុសបានហើយ